នេះជាសុទ្ធពីរមើលទៅដូចធម្មតាមានអីប្លែកសោះបងប្អូនប្រកាសជាឆ្ងល់ហើយថាហេតុអ្វីបើខ្ញុំយកសុទ្ធមកបង្ហាញវិញបើមើលទៅដូចគ្មានអីប្លែកផងពិតណាស់បើសិនតែយើងមើលតាមមួយជ្រុងវាគ្រាន់ជាសុទ្ធពីរធម្មតាតែប៉ុណ្ណោះតែបើយើងបង្វិលវាមួយជុំមើលទៅវាឃើញថាសុទ្ធមួយល្អឯសុទ្ធមួយទៀតវាគ្រាន់តែសម្បកទៅតែប៉ុណ្ណោះរឿងរ៉ាវខ្លះវាប្រៀបដូចជាសុទ្ធពីរគ្រាប់នឹងអញ្ចឹងបើយើងមើលតាមមួយជ្រុងយើងនឹងពិបាកបែងចែកថាមួយណាល្អឬមួយណាអាក្រក់ដូច្នេះទាមទារយើងមើលបានគ្រប់ជ្រុងជ្រោយដោយផលិតផលដៃស្មិតមួយចំនួនបងប្អូនមើលតាមpageមើលតាម TikTok មើលទៅឃើញថាល្អតែខ្ញុំចង់លើកចិត្តឲ្យបងប្អូនមកដល់ក្រុមហ៊ុនវិញមកមើលទីតាំងផ្ទាល់មកមើលកន្លែងផលិតផ្ទាល់បងប្អូនងាយស្រួលក្នុងការវិនិច្ឆ័យថារបស់ល្អឬមួយរបស់មិនល្អ